សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាលោកបឺតសម្រាប់ដាក់ពាក្យទៅតុលាការសុំបដូរនាមត្រកូលតាមឪពុករបស់លោកវិញ។ជាការពិតណាស់បន្ទាប់ពីអតីតកីឡាករលោកបឺតសម្រាប់ដែលអះអាងថារូបលោកជាកូនប្រុសបង្កើតរបស់អធិរាជសម្លេងមាសលោកតាស៊ីនស៊ីសមុទ្របើគិតរហូតមកទល់នឹងពេលនេះនៅមិនទាន់មានភាពសាប្រលៀបនៅឡើយទេហើយមន្ទិលនិងអ្នកសិល្បៈមួយចំនួនក៏បង្ហាញការជឿជាក់ថាលោកជាដំណក់ឈាមរបស់អធិរាជសម្លេងមាសលោកតាស៊ីនស៊ីសមុទ្រនិងមានបងប្អូនខ្លះទៀតក៏មិនទាន់ជឿជាក់ថាជារឿងពិតឡើយគណៈពេភរិយារបស់លោកតាស៊ីនស៊ីសមុទ្របដិសេធមិនអោយធ្វើការពិនិត្យ DNA នោះទេយ៉ាងណាមិញបើតាមប្រភពព័ត៌មានដែលទទួលបាននោះគឺថ្មីៗនេះលោកបឺតសម្រាប់ដែលបន្តអះអាងថារូបលោកជាកូនប្រុសអធិរាជសម្លេងមាសស៊ីនស៊ីសមុទ្របានដាក់ពាក្យទៅតុលាការរាជធានីភ្នំពេញហើយដើម្បីធ្វើការកែតម្រូវនាមត្រកូលរបស់ខ្លួនបើតាមប្រភពព័ត៌មានបានទទួលថាអតីតកីឡាករលោកបឺតសម្រាប់សុំតុលាការដើម្បីដាក់នាមត្រកូលថ្មីដែលគេជឿជាក់ថាជានាមត្រកូលអធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រប្រភពព័ត៌មានពីតុលាការបានបញ្ជាក់ថាលោកបឺតសម្រាប់ពិតជាបានដាក់ពាក្យស្នើសុំកែតម្រូវនាមត្រកូលពិតមែនតែបដិសេធបង្ហាញនូវព័ត៌មានលម្អិតអំពីការស្នើសុំនេះសូមរំលឹកថាអតីតកីឡាករលោកបឺតសម្រាប់បានសម្រក់ទឹកភ្នែកកាលពីកំឡុងខែមិថុនានៅក្នុងកម្មវិធីសិល្បៈមួយថាលោកគឺជាកូនប្រុសបង្កើតលោកស៊ីនស៊ីសមុទ្រដំណឹងដ៏រសើបមួយនេះដែរលោកបឺតសម្រាប់បានទម្លាយរឿងទប់ចិត្តជាយូរឆ្នាំមកហើយដោយអះអាងថាគឺជាកូនប្រុសរបស់លោកតាស៊ីនស៊ីសមុទ្រហើយនៅពេលកន្លងមកក៏បានក្លាយជាប្រធានបទពេញនិយមសម្រាប់មហាជននិងអ្នកប្រើប្រាស់បណ្ដាញសង្គមនាំគ្នាជជែកវែកញែករកការពិតផងដែរក្នុងនោះក៏មានមតិមួយចំនួនយល់ថាលោកបឺតសម្រាប់ស្តៀងទៅនឹងលោកតាស៊ីនស៊ីសមុទ្រចំណែកខ្លះទៀតជំរុញឲ្យធ្វើការពិនិត្យ DNA បើតាមលោកបឺតសម្រាប់បានបញ្ជាក់ថាលោកបានដឹងរឿងរ៉ាវខាងលើតាមរយៈការរៀបរាប់ពីសំណាក់មតាចិញ្ចឹមរបស់លោកដែលនិយាយអំពីដំណើររឿងមួយនេះថាលោកជាកូនបង្កើតរបស់លោកតាស៊ីនស៊ីសមុទ្រថ្លែងប្រាប់សារព័ត៌មានកោះសន្តិភាពលោកបឺតសម្រាប់បានបញ្ជាក់ថាលោកពិតជាបានស្នើសុំទៅតុលាការកែតម្រូវនាមត្រកូលរបស់លោកពិតមែនតែយ៉ាងណាលោកបញ្ជាក់ថានាមត្រកូលថ្មីគឺលោកបញ្ជូនឈ្មោះឪពុកអ្នកម្ដាយរបស់លោកបញ្ចូលគ្នាជានាមត្រកូលថ្មីរបស់លោកគូបញ្ជាក់ថានៅពេលកន្លងមកការធ្វើសម្បត្តិកំណើតឬក៏លិខិតអត្រានិកលដ្ឋានផ្សេងផ្សេងគឺតែងតែមានករណីខុសឈ្មោះឬក៏អក្សរាវិរុទ្ធនៅពេលចេញជាផ្លូវការដើម្បីដោះស្រាយបញ្ហានេះតើពលរដ្ឋអាចទាមទារធ្វើថ្មីបានដែរឬទេហើយបងប្អូនចង់បដូរនាមត្រកូលឬក៏ខែឆ្នាំកំណើតត្រូវធ្វើយ៉ាងដូចម្តេចមុនឈានដល់សំណួរខាងលើសូមស្វែងយល់អំពីពាក្យថាសម្បត្តិអត្រានុកូលដ្ឋានបន្តិចសិនសម្បត្តិអត្រានុកូលដ្ឋានគឺជាសម្បត្តិសម្រាប់កត់ត្រាភាពជាស៊ីវិលនៃប្រជាពលរដ្ឋខ្មែរនិងជនបរទេសដែលរស់នៅស្របច្បាប់នៅក្នុងដែនសមត្ថកិច្ចកំណត់នៃច្បាប់ព្រះរាជាណាចក្រកម្ពុជា
សម្បត្តិអត្រានិគលដ្ឋានរួមមានសម្បត្តិកំណើតសម្បត្តិអភិភិពានិងសម្បត្តិមរណភាពតាមច្បាប់ប្រជាពលរដ្ឋមានសិទ្ធិស្នើសុំធ្វើការកែតម្រូវឈ្មោះឬក៏អក្ខរាវិរុទ្ធលើសម្បត្តិកំណើតឬសម្បត្តិបញ្ជាក់កំណើតក្នុងឆ្នាំមិនទាន់ដាច់នៅសាលាសង្កាត់ឃុំបានទោះជាកំហុសបច្ចេកទេសនោះកើតចេញពីមន្ត្រីអត្រានិគលដ្ឋានឬប្រជាពលរដ្ឋក៏ដោយមានន័យថាការស្នើសុំកែតម្រូវសម្បត្តិកំណើតឬក៏សម្បត្តិបញ្ជាក់កំណើតបានតែកំឡុង12ខែប៉ុណ្ណោះបើគិតចាប់ពីថ្ងៃចុះសម្បត្តិអត្រានិគលដ្ឋាននោះគឺចន្លោះពីថ្ងៃទី1ខែមករាដល់ថ្ងៃទី31ខែធ្នូនៃឆ្នាំនីមួយៗដោយមន្ត្រីអត្រានិគលដ្ឋានសាលាសង្កាត់ឬក៏ឃុំក្នុងករណីមានកំហុសមិនអាចកែបានរួមមានសរសេរខុសច្រើនពេកឬសរសេរឬបំពេញខុសខ្ទង់ក្នុងករណីនេះមន្ត្រីអត្រានុកូលដ្ឋានត្រូវបំពេញបែបបទមោក្ខភាពសម្បត្តិកំណើតឬក៏សម្បត្តិបញ្ជាក់កំណើតនោះហើយត្រូវចេញសម្បត្តិកំណើតឬក៏សម្បត្តិបញ្ជាក់កំណើតថ្មីមួយទៀតជំនួសជូនប្រជាពលរដ្ឋតាមនីតិវិធីដែលឡែកសម្បត្តិកំណើតឬក៏សម្បត្តិបញ្ជាក់កំណើតត្រូវបានឆ្លងឆ្នាំឬក៏បញ្ជូនតន្ន័យផុតពីសាលាសង្កាត់ឬក៏ឃុំការស្នើសុំកែតម្រូវឈ្មោះឬក៏អក្ខរាវិរុទ្ធតម្រូវឲ្យដាក់ពាក្យស្នើសុំទៅតុលាការនៃទីតាំងបញ្ជីអត្រានុកូលដ្ឋានរបស់សមីខ្លួនដើម្បីឲ្យតុលាការចេញសាលក្រមកែតម្រូវឈ្មោះឬក៏អក្ខរាវិរុទ្ធនោះក្រោយទទួលបានសាលក្រមរួចហើយយើងអាចស្នើសុំកែតម្រូវទិន្នន័យអត្តសញ្ញាណនៅនាយកដ្ឋានអត្រានុកូលដ្ឋាននៃអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មនៃក្រសួងមហាផ្ទៃឬសាលាក្រុងស្រុកខណ្ឌនៃទីតាំងបញ្ជីអត្រានុកូលដ្ឋានរបស់សមីខ្លួនកំពុងរក្សាទុកងាកមករឿងលោកបឺតសម្រេចឯនេះវិញកាលពីពេលថ្មីថ្មីកន្លងទៅលោកបឺតសម្រេចមានអាយុ49ឆ្នាំឈានចូល50ឆ្នាំបានអះអាងថាលោកគឺជាកូនរបស់លោកតាស៊ីនស៊ីសមុទ្រជាមួយអ្នកម្ដាយដែលជានាដការរបាំព្រះរាជទ្រព្យឈ្មោះថាធីមវជ្ជរាការប្រកាសបែបនេះធ្វើឲ្យសាធារណជនមួយចំនួនជឿហើយមួយចំនួនទៀតក៏មិនជឿដែរដោយមានសាធារណជនមួយរូបបានស្នើឲ្យលោកបឺតសម្រេចធ្វើតេស្ត DNA ដើម្បីដឹងការពិតលោកបឺតសម្រេចក៏បានឆ្លើយតបថាលោកយល់ព្រមក្នុងករណីនេះលោកសេងដារ៉ាអ្នកស្រាវជ្រាវបទចម្រៀងនិងប្រវត្តិសាស្ត្រចម្រៀងនិងសម្ដែងនៅទស្សវត្សទី60ក៏អះអាងថាលោកកំពុងតែស្វែងរកភស្តុតាងដើម្បីបញ្ជាក់អំពីអត្តសញ្ញាណលោកបឺតសម្រេចដែរសម្រាប់អ្នកស្រីកោតកឹមឡុនអ្នកស្រីទទួលស្គាល់ថាលោកបឺតសម្រេចគឺជាកូនរបស់លោកស៊ីនស៊ីសមុទ្រពិតមែនអ្នកស្រីថាចាស់ចាស់ចំនួនមុនដែលធ្លាប់ធ្វើការជាមួយអ្នកស្រីនិងលោកស៊ីនស៊ីសមុទ្រទើបដឹងរឿងមួយនោះនៅថ្ងៃទី22ខែមិថុនាលោកសេងដារ៉ាបានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook របស់លោកថាភរិយារបស់លោកស៊ីនស៊ីសមុទ្រគឺអ្នកស្រីខៅថងញុតបដិសេធមិនអោយកូនស្រីច្បងតែម្នាក់របស់គាត់ធ្វើ DNA ឡើយហើយក៏ប្រកាសមិនទទួលស្គាល់ថារឿងបាត់សម្រាប់ជាកូនរបស់លោកស៊ីនស៊ីសមុទ្រជាការពិតមែននោះដែរបាទនេះគឺជារឿងពិតមួយគណៈពេលលោកបាត់សម្រាប់ត្រូវបានមហាជនទទួលស្គាល់ភាកច្រើនថាជាកូនរបស់តារិកសំឡេងមាសលោកតាស៊ីនស៊ីសមុទ្រនៅពេលនេះរូបលោកបានដាក់ស្នើសុំឈ្មោះថ្មីទៅកាន់តុលាការដើម្បីកែឈ្មោះហើយឈ្មោះរបស់លោកដែលត្រៀមនឹងដាក់ថ្មីនេះគឺបញ្ចូលគ្នារវាងលោកតាស៊ីនស៊ីសមុទ្រនិងអ្នកស្រីធីមវជ្ជរា
ដែលយ៉ាងណានោះព័ត៌មានលម្អិតនឹងចេញនៅពេលដែលលោកបឺតសម្រេចបានប្រកាសនៅលើទំព័រ Facebook ផ្លូវការរបស់លោកបន្ទាប់ទៀតបាទដូច្នេះសម្រាប់ព័ត៌មានមួយនេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe និងចុងក្រោយជូនពរពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។